ស្ដីមិត្តភក្តិទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំហើយក៏សូមអរគុណច្រើនដែលបានចូលមកទស្សនាគឺថ្ងៃនេះថ្ងៃអង្គារហើយរូបភាពដែលអ្នកទាំងអស់គ្នាបានឃើញចំពោះមុខខ្ញុំនេះគឺជាទីក្រុង Stockton ខ្ញុំថតពីអគារជាន់ទី12ក្នុងតុលាការជាន់ខ្ពស់ 12th floor of the Superior Court of San Joaquin ព្រោះអីឥឡូវនេះខ្ញុំត្រូវគេជ្រើសរើសធ្វើជាកូនចៅក្រមអ្នកដែលចូលសញ្ជាតិនៅក្នុងអាមេរិកនេះគឺមានតួនាទីធ្វើជាកូនចៅក្រមបើសិនជាយើងត្រូវគេជ្រើសរើសដើម្បីជួយចៅក្រមហ្នឹងកាត់ក្តីមិនប្រកាសថាយើងត្រូវគេជ្រើសរើសហើយប៉ុន្តែគេក៏ហៅអញ្ចឹងគឺត្រូវមកសិនហើយគេនឹងប្រើតិចនិចឬក៏អ្វីមួយយ៉ាងដើម្បីជំរើសហើយនឹងជំរុះហើយក៏រើសយកចុងក្រោយ12នាក់ឥឡូវហ្នឹងតែម៉ោង8កន្លះហើយគេថាឲ្យចាំដល់ម៉ោង9ទើបគេចាប់ផ្ដើមហៅឈ្មោះដូច្នេះហើយខ្ញុំក៏នាំអ្នកទាំងអស់គ្នាដើម្បីឲ្យមើល view នៅក្នុងទីក្រុងរបស់ខ្ញុំនេះហើយគឺជា downtown Stockton វាមិនអ៊ូអរឬក៏អគារខ្ពស់ហើយភ្លើងចេះចាចដូចជាទីក្រុង San Fran ឬក៏ទីក្រុងធំដែលអ្នកទាំងអស់គ្នាអាចឃើញអាចស្គាល់នៅតាមទូរទស្សន៍ប្រហែលទេអគារមួយនេះហ្នឹងគឺតែសំសងដែរនឹងការដែលខ្ញុំចេញពីទីក្រុង Stockton ក្នុងឆ្នាំប្រហែលជា2002អីហ្នឹងគេតែចាប់ផ្ដើមសង់ឯងធម្មតាខ្ញុំធ្វើការនៅម្ដុំត្រង់នេះការងារប្រចាំថ្ងៃរបស់ខ្ញុំរីឯអគារពណ៌សខ្ពស់នោះគឺជាមហាវិទ្យាល័យចាស់របស់ខ្ញុំកាលដែលខ្ញុំរៀនចប់បញ្ញាត្រីមកមិញហ្នឹងខ្ញុំមកចតឡាននៅអគារនេះហើយខ្ញុំមិនដែលសូវបានមក downtown ណាដូច្នេះហើយពេលខ្ញុំមកខ្ញុំចូលច្រកខុសអាចច្រកគេចេញខ្ញុំចូលដល់អញ្ចឹងឡាននៅពីក្រោយខ្ញុំហ្នឹងគេចិត្តល្អដែរគេអត់ហ៊ានមកមុខគេចាំឲ្យខ្ញុំថយទៅក្រោយសិនហើយចូលអាចច្រកចូលត្រឹមត្រូវតែពេលខ្ញុំចូលច្រកខុសអញ្ចឹងក៏ចូលមិនរួចដែរដោយសារគេមានប្រដាប់ខាំងហើយអត់មានអ្នកធ្វើការជួយលើកជួយអីចេញអញ្ចឹងទៀតថ្ងៃនេះមនុស្សច្រើនណាស់ចតឡើងដល់ជាន់ទី5ទី6So free មួយនេះអានេះគឺហៅថា Highway 4ហើយអាហ្នឹងវាទៅចាក់ហើយរួចហើយបានវាបំបែកទៅទិស I5 South ហើយនិង I5 North ឥឡូវហ្នឹងមានមនុស្សអង្គុយរងចាំនឹងជាច្រើននៅខាងក្នុងក៏ប៉ុន្តែដោយសារខ្ញុំផ្ដាសាយចឹងផងហើយមានសលេងស៊ីខ្សតចឹងផងទៅក៏ចេះតែក្រែងចិត្តគេមកឈរចាំនៅខាងក្រៅមើលទេសភាពសិនទៅព្រោះឥឡូវហ្នឹងកំពុងតែមានបញ្ហារឿងផ្ទុះមេរោគកូវីដនឹងផងហើយយើងជនជាតិអាស៊ីចឹងទៀតទៅគេមើលឆ្វេងមើលស្ដាំតែអត់អីទេយើងប្រយ័ត្នប្រយែងចឹងទៅក្រែងចិត្តគ្នាទៅវិញទៅមកចឹងទៅយល់ដែរតើបើសិនជាគេជាយើងជាគេក៏មានការបារម្ភប្រយ័ត្នប្រយែងដូចតែគ្នាដែររីឯអាទឹកនៅ downtown នេះគឺគេមានចំណតកណូតច្រើនដូច្នេះហើយពេលណាប្តីគាត់ទំនេរពីការងារគាត់ថ្ងៃឈប់សម្រាកឬក៏សៅរ៍អាទិត្យអីឬក៏ពេលណាដែលបងថ្លៃខ្ញុំគាត់ហៅឲ្យជួយ
លាងសម្អាតក៏ដូចជាជួសជុលកណូតអីចឹងណាគឺគាត់មកធ្វើនៅហ្នឹងហើយនៅចំណុចហ្នឹងជ្រុងនេះក៏មាននៅជ្រុងនោះក៏មានតាមតែម្ចាស់កំណត់គេហៅហើយខ្ញុំទៅមិនឃើញមិញហ្នឹងនេះអាគារមួយនេះអាគារនេះគេហៅថា Worknet នៅក្នុងទីក្រុង Stockton ណាប៉ុន្តែកន្លែងដែលខ្ញុំធ្វើការឥឡូវហ្នឹងណាគឺគេថាមានបំណងនឹងរើនៅចុងឆ្នាំនេះឬក៏ដើមឆ្នាំក្រោយពួកខ្ញុំចូលមកធ្វើការនៅក្នុងអាគារហ្នឹងវិញហើយកន្លែងនេះគឺជាហាងកាត់សក់របស់បងស្រីរបស់ខ្ញុំចឹងអ្វីគឺនៅជិតៗគ្នាដែរហ្នឹងនៅ downtown នេះហ្នឹងកន្លែងកាត់សក់គាត់ហើយនឹងអាគារដែលកន្លែងធ្វើការខ្ញុំគេបំរុងនឹងរើទៅអូខេឥឡូវនេះម៉ោង 11 ពេលព្រឹកហើយខ្ញុំទៅតែចេញពីបន្ទប់ដែលគេសាកសួរហើយនឹងឲ្យយើងបំពេញឯកសារអីផ្សេងនេះគឺជាលើកដំបូងហើយដែលខ្ញុំបានគេកោះហៅបែបនេះដូច្នេះហើយមានការភ្ញាក់ផ្អើលបន្តិចដោយសារយើងអត់ដឹងពីរបៀបរបបដែលគេជ្រើសរើសដូចជាកូនចៅក្រមណា Jerry អញ្ចឹងឥឡូវហ្នឹងខ្ញុំនឹងដើរសំដៅទៅរកកន្លែងចតឡានរបស់ខ្ញុំគឺថ្ងៃនេះគេចេញលុយឲ្យគឺថាពេលដែលយើងត្រូវគេហៅអញ្ចឹងហើយយើងចតនៅកន្លែងដែលថាគេស្នើយើងបាច់ចំបងលុយទេចតឡាននៅអាគារត្រង់នោះចាំសញ្ញាដើម្បីឲ្យយើងឆ្លងទៅចំហៀងទៀតដោយសុវត្ថិភាពព្រោះអីតែហ៊ានឆ្លងកាត់ប្រទេសផ្ដាស់ប៉ូលីសចាប់បានហើយកន្លែងនេះប៉ោះប៉ូលីសផងអញ្ចឹងហើយតើវាចាប់បាននឹងហាឲ្យ150 200អីអូខេឥឡូវចេញសញ្ញាហើយអូខេឥឡូវមកដល់ផ្ទះវិញហើយមិញហ្នឹងឈៀងចូលផ្សារទៅយករបស់ដែលបាន order ខ្ញុំឲ្យគេផ្ញើទៅផ្សារហើយខ្ញុំទៅយកពីផ្សារវិញជាងនឹងផ្ញើមកដល់ផ្ទះកាយដោពេលថ្ងៃដែលវាតម្លាក់ហ្នឹងអត់មានអ្នកណាគេនៅផ្ទះទទួលទៅចឹងហើយបុកវានៅក្រៅផ្ទះតែភាគច្រើនមកទៅជាស្បែកជើងជាមួយខ្ញុំបាក់មើលសិនភាគច្រើនគឺជាស្បែកជើងព្រោះអីនៅផ្សារវាអត់មានຂະຫນាតហ្នឹងឲ្យយើងសាកឬក៏ពេលខ្លះវាអត់មានម៉ូតហ្នឹងណាហើយឥឡូវខ្ញុំកំពុងរកស្បែកជើងពាក់ធ្វើការអញ្ចឹងតើឡងសិនឃើញម៉ូតស្អាតអូយកែងខ្ពស់ហ៎ខ្ញុំរកអាកែងទៀតជាងនឹងបន្តិចព្រោះយើងវាខ្ពស់រួចទៅហើយតែដាក់ខ្ពស់ទៀតម៉ែ Oh my god អានេះស្អាតទេតើប៉ុន្តែចាំមើលសិនលោមើលសិនអីចេះភ្លេចបាត់ហើយហ្នឹងហើយខ្ញុំ order
ពី3សម្រាប់ចឹងព្រោះអីពេលដែលយើងទិញចង្ការឧទាហរណ៍យើងទិញអស់$100គេចោះ25%អញ្ចឹងហើយយើងបង់អស់តែជាង$5ហើយប៉ុន្តែมันប្រកាសថាយើងចូលចិត្តទាំងអស់ឯណាតែយើង order សិនមកហើយអាណាយើងមិនចូលចិត្តយើងយកទៅដូរវិញអាចមានថាខ្ញុំ order របស់ដូច5មុខតែដល់ពេលរួចអត់ចូលចិត្តទាំងអស់ក៏មានឬក៏ចូលចិត្តតែមួយហើយយើងដូរវិញទៀតទៅកែងមួយនេះស្អាតខ្ញុំចូលចិត្តពាក់កែងអញ្ចឹងវានឹងល្អនេះអានេះបើល្មមលុយពាក់ធ្វើការស្រួលសាកសិននេះពាក់ធ្វើការទៅផ្សារមានពេលទៅទិញទៅរើសឯងពេលទៅផ្សារម្ដងរើសមុនគេគឺកូនរួចហើយត្រូវឲ្យយោបល់ប្តីត្រពេលមកដល់ពេលម៉ែវិញហត់លេងមានអារម្មណ៍ដើរសារមកអាមួយនេះពណ៌សាច់អូនេះខ្ញុំចូលចិត្តកែងប៉ុណ្នេះសម្រាប់ធ្វើការវាស្រួលដើរចាំមើលសិនចូលជើងខ្ញុំគឺវារីកតតឹងកន្លែងនេះអញ្ចឹងហើយស្បែកជើងល្មមវាពិបាកតិចព្រោះអីស្បែកជើងម៉ូតខ្លះវារាងទូចហើយខ្ញុំគិតថាដោយសារពីក្មេងខ្ញុំចូលចិត្តពាក់ស្បែកជើងផ្ទាត់ឬក៏ស្បែកជើងថាកប៉ែតទៅអត់មានកែងទេដូច្នេះហើយជើងយើងវារីកកម្មាំងចឹងហើយពិបាករកស្បែកជើងពាក់បើសិនចង់បានល្មមត្រង់ចំណុចនេះតើទៅយករាងធំបន្តិចហើយដល់ពេលចឹងទៅវាពេលយើងយកលេខធំវានៅសល់ខាងក្រោយនេះហើយគឺជារបស់ទាំងអស់ដែលនៅក្នុងកេសហ្នឹងដូចខ្ញុំថាអញ្ចឹងគឺភាគច្រើនគឺជាស្បែកជើងដែលខ្ញុំកំពុងតែធ្វើការជ្រើសរើសឥឡូវហ្នឹងគាត់តែឃើញភ្លាមហ្នឹងស្រឡាញ់កែងជាមួយនេះព្រោះវាទូចអានោះក៏ស្អាតដែរក៏ប៉ុន្តែកណាត់វាកម្មញ៉ៃដូច្នេះហើយពេលណាប្រឡាក់ឬក៏ប៉ះតកិច្ចអីតិចវាស្នាមលឿនណាកោតលឿនណាតែចាំមើលសិនចង្កល់របស់ដែលយើងស្រឡាញ់មិនប្រកាសថាវាស័ក្តិសមឬក៏ល្មមយើងទេណោះហើយនឹងអាវនេះឃើញតម្លៃវាធូរថ្លៃអាពណ៌ទឹកក្រូចនេះវា$42ប៉ុន្តែគេ sale ទៅនៅសល់តែ$5ចឹងហើយទិញពាក់លេងខែក្តៅអីចំណែកអាកដាលពណ៌ទឹកប៊ិចនេះ$37ដែរគឺនៅសល់$6-10ហើយនឹងអាឆ្នូតនេះគឺ$37នៅសល់$5ដែរខ្ញុំថាអញ្ចឹងគឺបើសិនជាត្រូវក៏វាធូរថ្លៃតាមហ្នឹងទៅណាអូខេចាំមើលខ្ញុំសាកសិនក្នុងចំណោមទាំងអស់ហ្នឹងទុកប្រមាណហើយយកទៅដូរវិញប្រមាណមួយនេះពណ៌ស្អាតវាស៊ីជាមួយនឹងសាច់យើងប៉ុន្តែវាក៏ណាយ៉ាប់ត្រង់ថាយើងត្រូវពាក់អាកវ៉ាត់នេះស្រួលចលែមមកមួយនេះកែងខ្ពស់បន្តិចគូចុងក្រោយតែអាមួយនេះវាមានខ្សែរូតអញ្ចឹងហើយវាស្រួលពាក់អូយតឹងម៉េះអូអាមួយនេះអត់កើតទេពាក់ទៅវារៀងល្មមដែរខ្ញុំចូលចិត្តកែងប៉ុន្តែអាកន្លែងនេះវារៀងទូចដូចជើងខ្ញុំដូចខ្ញុំថាអញ្ចឹងគឺវារីកចំហៀងតែអញ្ចឹងហើយវាវិហៀចេញបើសិនណាវាធ្វើអាខាងចំហៀងនេះរៀងធំបន្តិចពាក់ទៅប្រហែលស្អាតដែរ
Đây vì srua lắm, bởi cái về mình srua cho lên mà. Ọt chẳng tử. Chẳng coi vì nhóm bàn lô từng ổ nâng hái là tập hóa cứ tha mùi ní bên chất chương kế mùi nâng đầm lại đàm viết cứ sai $10 hái cái cho nó so tại $30 chẳng cho ta đọc đi rồi hay những cái đôi kia đáy sai sắp nó so 30 chấm lại mùi ní 30 cứ nó so mà phải 7 hay ở mũi này đấy tuy nhiên bộ màu đâyจะมาแบบเปะสรู้จำโยโปกมามากูเตียนสอนนี้เข้มกระทะเข้มตกธรรมดามันได้เห็นจำนายเลิกสบายจึงออกเป็นนั่งไงนะยอมออกมาเพย์$ไอ้ยอมท้าทลายไอ้เรื่องยอมเหม็นเนี่ยด้วยทานนิยมจังไงกับปันได้เรานั่งทัวร์กาเต้าคือยังตระกาหรือแบบเพียงงี้สรู้ละก็มาชี้เจิงชี้ไอ้ยอให้อย่างmũiนี้ยอมสลายได้ปันได้ยังกระทะเรียงโดยจะกบเป๊กสำหรับเพื่อการประจำทั้งไงมาเปะตือการวิธีไอ้ไปลอยอ่ะจังไงแล้วนั้นยมจังสะเสืออารมณ์ปีประเดี๋ยวติดทักขนมจะนำปีนั้นก็มีเยอะว่าอย่างไม่ได้วันนี้วิอัดละโมไม่จังไงใบสวย Wow, it's Ada. Your shoes so pretty. I like it. Like it. แล้วนั้นประเดี๋ยวก็พวกเราไปจับปอบอีไลNaly tốt luôn. Good boy. Tình này, mặt tràn kiệt bát, linh. យកស្បែកជើងពីរគូនេះមកសួរយកបោប្តី Đưa thằng tí tơ. អូប្តីយកទាំងពីរអូខេប្រពន្ធដឹងហើយថាមួយណាបាក់ចិត្តទៅលើខ្លាំងជាងអានេះអត់តន់លើកអត់តន់លោឲ្យមើលណាគាត់ថាឲ្យរើសសិនចាំមើលពេលលោហើយគាត់ឃើញថាជាមួយជើងយើងហ្នឹងវាស័ក្តិសមឬអត់អូខេសូពីហ្នឹងអាមួយនេះកែងខ្លីហើយអាមួយនេះកែងខ្ពស់ហើយមើលមិនដំបងគេចឹងគាត់ថាបើសិនតែឃើញគេដាក់តុបតាំងថាមួយណាប្រពន្ធពាក់ទៅសមជាង Con bên cái đập hay nó. ប្រពន្ធពេញចិត្តប្រផេះហេតុអី Bóng đơn. Mình ta tao chạy. Trời mấy bật lại trời. ប្តីគាត់ថាគាត់ដឹងហើយខ្ញុំចូលចិត្តអាប្រផេះអូខេចូលខ្ញុំឡងហើយខ្ញុំឲ្យគាត់មើលសិន Lý nào đi good. Ooh, that looks pretty, mommy. I like that shoe. That's cute. Ê, bạn. Tin nói. អូខេអានេះអាខ្មៅអាកែងខ្ពស់ Tin nói ấy là tin nhẹ chưa ta. ហេប្តីមើលឃើញទេណាខ្ញុំលោកពាក់ប្រផេះម្ដង Được con áp chứ. Chân trong con biết. Lấy tàu bẹ sồn chưa đấy. អត់ទេបាច់ពាក់អីព្រោះវាស៊ីសាច់អូខេឥឡូវប្រពន្ធពាក់ទាំងពីរគូនឹងហើយចង់ដឹងប្តីគិតមិនដែរ Đây đăng tăng toàn bẹ đu thà bồn chôn chất bộ ấy ព្រោះអី bộ bọc phai hăng chôn chất bộ phai bộ ấy thà cái đợt bộ bọc phai nắng ក៏ចង់មានន័យថាព្រោះសាច់ bộ phai bộ sạch nắng vì si chỉ muối chơi Oh, wow, I hay like that bị áp shoe. sâu bộ pì là bộ màu nắng cật thà ô bộ cái việc bộ hay việc bộ tiện đã tao việc áp sòng đấy đâm vậy đang cắt ấy tiện luôn bây giờ thằng là đến cắt bị thiện ấy tiện luôn គេទាំងអស់គ្នាលឺដូចអីគេម៉ាស៊ីន Echo អញ្ចឹង đấy đâm ហ្នឹងហើយបញ្ហាអូណាលីគេសាកដែរណា ôi thằng đi xạ đây thôi ôi Oh my god cái chọn bóng cắt chọn đây ấy ra cùng cắt mấy mà mình cắt tốn cái là tục chọn cho liệp chọn xa ôi my god ចង់ស្អាតណា này lấy chọn đây đó No. mày chứ Because yeah, 2 times.
nó vậy ngay muốn vậy mình vậy chân nữa vậy ngay muốn Very healthy. You just have to rồi đi lên chạy lắm plan out. phơ thì hộp bó phơ Get some Nè Naly Này, Mom, can you help me pray? vài tê vài chọp ấy đau sạ đau nữa exercise ủa mở sai nụ nụ mà tục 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 cột cái đào đó này con ok ba này anh đang mò mi vô tận đồ Vinh Okay, my can read that next. nè mà ra chứ cái thai trẻ nè nơi liu á nơi single á cứ cái bẹ cay nhá và phần năng hay là pe dương miên côn miên ấy cứ dương đô mọc cay bài nè rồi thà pe dương miên côn cay tiếp tiếp chứ hơi bị srua hay pe na đây cái ấy cái thà linh đấy ha khai chia mày mái ấy chăng á cứ cay nhá bên trên năng tiệt và phần nèចឹងខ្ញុំទុកអាមួយនេះហើយពីរនេះគឺខ្ញុំដូរយកលុយវិញហើយមួយទៀតនៅអាមេរិកនេះណាផ្សារខ្លះគឺថាពេលណាយើងទិញរបស់អញ្ចឹងយើងមាន30ទៅ60ថ្ងៃគឺថាបើសិនជាតម្លៃរបស់វាហ្នឹងចុះក្រោមតម្លៃដែលយើងទិញគឺយើងអាចបានលុយមកវិញខ្លះជាជាងនឹងយើងយកទៅដូរវិញហើយយើងទិញមួយទៀតហ៎ពួកអីពេលយើងទិញគឺគេក៏រងទាឲ្យយើង30ថ្ងៃឬក៏60ថ្ងៃអញ្ចឹងហើយយើងមានសិទ្ធិដូរដូច្នេះហើយបើសិនជាតម្លៃវាចុះថោកហើយផ្សារអត់ឲ្យលុយយើងមកវិញទេយើងយកអានឹងទៅដូរហើយយើងទិញអាមួយក្នុងតម្លៃថោកវាមិនស្រួលមិនថាអញ្ចឹងហ៎ដូច្នេះហើយដើម្បីកាត់បន្ថយគឺគេសុខចិត្តឲ្យលុយយើងមកវិញ Okay, did Bong hire? អូខេឥឡូវហ្នឹងខ្ញុំចង់និយាយរៀបរាប់បន្ថែមទៀតពីរឿងព្រឹកមិញដែលខ្ញុំត្រូវគេរើសឲ្យធ្វើជា jury duty ខ្ញុំឆឹកនៅក្នុង dictionary វិជ្ជាណក្រមខ្មែរហើយ jury គឺនៅភាសាខ្មែរគេហៅថាជាកូនចៅក្រមដូច្នេះហើយអ្នកទាំងអស់គ្នាកុំឲ្យប្រកាន់ខ្ញុំអូខេបើខ្ញុំហៅខុសណា so នៅអាមេរិកនេះពេលណាយើងចូលជាសញ្ជាតិអាមេរិកគឺតួនាទីយើងគឺត្រូវបម្រើក្នុងសាលាស្រុកចឹងណាហើយมันប្រកាសទេថាគេនឹងជ្រើសរើសយើងប៉ុន្តែបើសិនជាគេត្រូវជ្រើសរើសយើងគឺយើងមានសិទ្ធិបដិសេធក្នុងលក្ខខណ្ឌរបស់គេគឺมันអាចចេះតែបដិសេធបានទេឧទាហរណ៍បើសិនជាយើងនៅក្រោមអាយុ18អាហ្នឹងយើងមិនបាច់ចាំធ្វើទេហើយបើសិនជាយើងចេះភាសាអង់គ្លេសមិនជ្រៅជ្រះនោះក៏យើងមិនបាច់ចាំធ្វើដែរហើយបើសិនជាយើងមានអាយុច្រើនខ្ញុំភ្លេចបាត់ហើយថាវាមានអាយុកំណត់ប៉ុណ្ណាក៏ប៉ុន្តែនៅក្នុងกระดาษពេលដែលគេកោះហៅហ្នឹងគឺគេមានចំណុចខ្លះដែលយើងអាចជ្រើសរើសដែលថាតេតងនឹងយើងហើយរួចហើយយើងអាចចាំបម្រើទេតែសម្រាប់អ្នកដតីគឺពេលដល់ខែដល់ថ្ងៃគេឲ្យយើង check មើលថាតើឈ្មោះយើងហ្នឹងឬក៏លេខរបស់សម្គាល់ខ្លួនរបស់យើងហ្នឹងត្រូវចូលខ្លួនអត់ហើយខ្ញុំថ្ងៃនេះគឺត្រូវចូលហើយដូចថាអញ្ចឹងគឺថាអត់ដែរធ្វើពីមុនមកឯងឆ្នេះហើយថ្ងៃនេះក៏ទៅហើយបន្ទាប់ពីគេដូចថាហៅឈ្មោះយើងហើយគឺយើងនាំគ្នាចូលទៅក្នុងបន្ទប់មួយដែលមានចំនួនប្រហែលជា700នាក់ហើយពេលហ្នឹងចៅក្រមគេហៅឈ្មោះយើងម្នាក់ឲ្យប្រកាសថាយើងនៅទីហ្នឹងដល់ពេលក្រោយមកគេក៏សួរថាតើមានអ្នកណាគេស្អីគេដូចថាមានកិច្ចការអ្វីឬក៏បញ្ហាអីផ្ទាល់ខ្លួនដែលធ្វើមិនឲ្យយើងនឹងបំរើធ្វើជាចៅក្រមបានណាហើយរួចហើយបើសិនជាមានវាស៊ីសងនៅលើបញ្ហាហ្នឹងគឺតុលាការអាចគេហៅ dismiss ឬក៏ excuse យើងគឺមានន័យថាលើកលែងឲ្យយើងបាន2ឆ្នាំយើងអាចដូចថាធ្វើអីធ្វើទៅឬគេលែងហៅយើងក្នុងរយៈពេល2ឆ្នាំឬមួយទៀតគឺគេហៅ defer គឺមានន័យថាគេអនុញ្ញាតឲ្យយើងដូចថាមិនធ្វើមិនបម្រើការក្នុងក្តីមួយនេះតែគេនឹងអាចហៅយើងម្ដងទៀតអត់ចាំបាច់ដល់2ឆ្នាំទេ
ហើយរួចហើយលក្ខខណ្ឌដែលគេអាចឲ្យយើងទៅបានគឺដូចជាបើសិនជាយើងមានណាត់ធ្វើដំណើរទៅណាទៅណីក្នុងពេលដែលគេនឹងកាត់ក្តីមួយហ្នឹងហើយឬគេប្រាប់ដែរគេថាក្តីហ្នឹងជាក្តីប្រភេទនេះហើយនឹងកាត់ក្តីប្រហែលជា 3-4 ខែដូច្នេះហើយបើសិនជាយើងមានកម្រងការទៅណាទៅណីក្នុងរយៈពេលហ្នឹងអញ្ចឹងទៅយើងប្រាប់គេទៅណាហើយរួចហើយពេលប្រាប់អញ្ចឹងគឺគេ defer មានន័យថាគេលើកលែងឲ្យយើង 3-4 ខែហើយគេអាចនឹងហៅយើងមកក្នុងក្តីថ្មីបានហើយបើសិនជាយើងមានការវះកាត់ឬក៏ពេទ្យអីចឹងនឹងក៏គេលើកលែងឲ្យយើងដែរហើយបើសិនជាការងាររបស់យើងមិន pay ឲ្យយើងព្រោះអីអ្នកខ្លះពេលយើងធ្វើជាចៅក្រមអញ្ចឹងគឺក្រុមហ៊ុនគេអត់ចេញលុយឲ្យយើងទេដូច្នេះហើយគ្នាមកបម្រើជាតិតែអត់មានលុយទទួលខុសត្រូវកិច្ចការនៅផ្ទះគ្រួសារអីអញ្ចឹងដូច្នេះហើយក៏មិនអាចធ្វើបានអញ្ចឹងចៅក្រមគេឲ្យយើងសម្រាប់2ឆ្នាំសិនហើយនឹងខ្ញុំឮទៀតដូចអ្នកខ្លះគឺជាដូចថាមានក្រុមហ៊ុនខ្លួនឯងណាដូច្នេះហើយមានមនុស្សនៅក្នុងបន្ទុកមានបុគ្គលិកនៅក្នុងបន្ទុកបើសិនជាគេមកបម្រើធ្វើជាកូនចៅក្រមនោះបុគ្គលិកគេអត់មានប្រាក់ខែអញ្ចឹងហើយចៅក្រមក៏ឲ្យគេនឹងចូលសម្រាប់2ឆ្នាំដែរហ្នឹងហើយហើយអញ្ចឹងហើយបន្ទប់មួយម្ដងមនុស្សឡើងច្រើនជិត200នាក់ទីបំផុតនៅសល់30នាក់ so នៅសល់30នាក់ហ្នឹងខ្ញុំគឺម្នាក់នៅក្នុងនឹងដែរដោយសារខ្ញុំអត់មានដូចថាលេសអីយើងមិនមែនជាកូនសិស្សយើងក៏ធ្វើការឲ្យក្រុមហ៊ុនដែលចេញលុយឲ្យយើងពេលណាដែលយើងចូលខ្លួនបម្រើចៅក្រមហើយហ្នឹងហើយក្រុមហ៊ុនខ្ញុំគឺថាបើយើងចូលឬក៏គេក៏ហៅយើងហើយយើងបម្រើគឺគេ pay ឲ្យយើងស្មើនឹងយើងទៅធ្វើការដែរចឹងហើយវារួចខ្លួនកុំឲ្យយើងដូចថាមានអារម្មណ៍ថាអូយើងទៅខាងនោះយើងខាតខាងនេះអីចឹងណាដូចជាការងារមួយដែរហើយដល់ពេលអញ្ចឹងខ្ញុំគិតថាបើសិនខ្ញុំជ្រើសរើសក៏ល្អម្យ៉ាងដែរព្រោះចង់ដឹងពីរបៀបរបបពីការដែលគេធ្វើយ៉ាងម៉េចពេលគេកាត់ក្តីហើយរួចហើយនៅសល់ប្រហែល30នាក់ហ្នឹងពួកយើងក៏ត្រូវទៅបន្ទប់មួយទៀតហើយឥឡូវហ្នឹងគឺដល់វគ្គដែលគេឲ្យ survey ប្រហែលជាកម្រាស់នេះដែរกระดาษហ្នឹងឲ្យគេសួរនាំពីឈ្មោះប្រវត្តិតេតិននឹងការសិក្សាតេតិននឹងការងារ20ឆ្នាំមុនហើយនឹងតេតិននឹងបងប្អូនសាច់ញាតិឬក៏អ្នកដែលយើងស្គាល់ហើយជាពិសេសគេសួរតេតិននឹងក្តីនឹងបន្តិចគេអត់សួរចំទេព្រោះអីតាមខ្ញុំដឹងគឺថាគេចង់សាកសួរថាតើអ្នកណាគេក្នុងចំណោមដែលគេជ្រើសរើសក្នុងចំណោមចៅក្រមហ្នឹងដែលគេគិតថាមិនលំអៀងឬក៏អាចកាត់ក្តីដោយ fair ស្មើភាពបានណាហើយដូច្នេះហើយឥឡូវគេកំពុងតែធ្វើការ survey so ឥឡូវពួកយើងបំពេញអស់ហើយយកกระดาษហ្នឹងទៅឲ្យគេវិញហើយទៅពេលរួចគេថាចាំខែ3ថ្ងៃទី3ពួកយើងត្រូវត្រឡប់ទៅភាសាទៀតហើយខ្ញុំគិតថាដល់ពេលហ្នឹងគឺនឹងទៅស្ដាប់លទ្ធផលថាក្នុងចំណោមអ្នកដែលបំពេញ survey ហ្នឹងតើអ្នកណាគេជ្រើសរើសហើយมันប្រកាសដែរណាថាគេយកស្រីឬក៏ប្រុសឬក៏អ្នកដែលមានចំណេះវិជ្ជាឬក៏មិនមានចំណេះវិជ្ជាឬមួយក៏អ្នកដែលមានកូនមិនមានកូនព្រោះអីយើងអត់តាន់ដឹងច្បាស់ហើយថាក្តីហ្នឹងវាតេតុនតែពិតយើងដឹងខ្លះហើយតែគេហាមមិនឲ្យនិយាយគេហាមមិនឲ្យយើងឆែកមើលគេហាមមិនឲ្យយើងដូចថារៀបរាប់ឬក៏និយាយប្រាប់បងប្អូនប្តីប្រពន្ធអីចឹងណាព្រោះអីគេចង់ឲ្យយើងហ្នឹងកាត់ក្តីដោយយុត្តិធម៌ដោយអ្វីដែលគេបង្ហាញគឺចង់និយាយថាឲ្យyou know make your decision based on the evidence that's provided so គេចង់ឲ្យយើងគិតអញ្ចឹងហើយក្តីហ្នឹងឬក៏រឿងហ្នឹងវាកើតឡើងតាំងពីប្រហែលជា4ឆ្នាំមុនម្លេះហើយបើសិនជាយើង check ក្នុង internet ប្រហែលជាយើងដឹងហើយថាសារព័ត៌មានគេទៅសេអីក៏ខ្លះតែគេហាមតែគេថាកុំឲ្យ check ព្រោះអីតែយើងឃើញអញ្ចឹងវាមិនពិតប្រាកដទេហើយដល់ពេលយើងខ្លាយទៅជាអ្នកដែលគេបានជ្រើសរើសធ្វើជាចៅក្រមគេនឹងមានសាក្សីឡើងសាលាតឡាការហ្នឹងហើយមានផុសតាងអ្វីដែលថាគេបានប្រមូលផ្ដុំមកពីកើតហេតុហ្នឹងហើយដូច្នេះហើយគេចង់ឲ្យយើងយកអ្វីដែលគេបាន
ដាក់នៅចំពោះមុខយើងមិនថាឡើយជាសាក្សីមិនថាឡើយជាវត្ថុអ្វីក៏ដោយគឺផុសតាងអ្វីគ្រប់យ៉ាងដែលគេនឹងផ្ដល់ឲ្យយើងក្នុងថ្ងៃហ្នឹងគឺគេចង់ឲ្យយើងហ្នឹងឃើញមើលពិភាក្សាហើយកាត់ក្តីតាមហ្នឹងចឹងហើយបានគេអត់ចង់ឲ្យយើងដឹងឮឬក៏សួរនាំពីអ្នកក្រៅព្រោះគេគិតថាកែរោអ្នកក្រៅហ្នឹងអាចមានឥទ្ធិពលនៅការសម្រេចចិត្តរបស់យើងណា so ឥឡូវហ្នឹងដល់ខែ3ថ្ងៃទី3បានខ្ញុំត្រូវត្រឡប់ទៅវិញហើយយ៉ាដូចខ្ញុំថាអញ្ចឹងគឺថាភ្ញាក់ផ្អើលម្យ៉ាងដែរព្រោះធ្លាប់តែមើលក្នុង TV អីចឹងអូនិយាយរឿង TV ហ្នឹងគេសួរទៀតគេថាតើយើងចូលចិត្តមើលទូរទស្សន៍តាក់ទិននឹងរឿងដូចកាត់ក្តីឬក៏ជាប់ទោសជាប់អីអត់ហើយដូចខ្ញុំថាអញ្ចឹងទោះបីយើងឆ្លើយថាចូលចិត្តឬមិនចូលចិត្តក៏មិនប្រកាសដែរតែគេចង់យកជំរើសដើម្បីមានការរំអៀងហើយមួយទៀតប្រហែលជានេះខ្ញុំអត់ដឹងទេណាខ្ញុំស្មានណាព្រោះអ្នកជាប់ចោតហើយនឹងអ្នកស្អីគេរងគ្រោះប្រហែលជាមានសិទ្ធជ្រើសរើសដែរហើយក៏មិនដឹងដូចថាជ្រើសរើសឬក៏សម្រាប់ចិត្តថាតើអ្នកណាគេនឹងខ្លាយទៅជាកូនចៅក្រមច្បាប់នៅអាមេរិកនេះគឺមានកូនចៅក្រមចំនួន12នាក់ដែលជួយដូចថាជាទីប្រឹក្សាឲ្យចៅក្រមអញ្ចឹងណាហើយ12នាក់នឹងឯងដែលនឹងស្ដាប់ហើយនឹងមើលផុសតាងគ្រប់យ៉ាងដែលគេនឹងយកមកឲ្យក្នុងក្តីមួយហ្នឹងហើយនឹងធ្វើការសម្រេចចិត្តហើយដូចបើសិនជាមតិចៅក្រមនឹងភាគច្រើនកាត់ទោសថាអ្នកនឹងខុសគឺអ្នកនឹងខុសឬក៏បើសិនជាចុះបើពី10អញ្ចឹងបើសិនជាមានអ្នក6ថាមនុស្សនឹងខុសហើយ6ទៀតថាអត់ខុសអាហ្នឹងប្រហែលជាចៅក្រមគេកាត់ទោសបន្ថែមក៏មិនដឹងនេះខ្ញុំអត់ដឹងទេចឹងបានថាខ្ញុំរៀងភ្ញាក់ផ្អើលដែរដោយសារខ្ញុំអត់ដែរដឹងឮឬក៏អត់ដែរដឹងលម្អិតណាអញ្ចឹងហើយបើសិនជាខ្ញុំបានជ្រើសរើសខ្ញុំនឹងអាចរៀនដឹងយល់ដឹងច្បាស់លាស់ពីវិធីគេកាត់ទោសនៅអាមេរិកនេះនឹងហើយអញ្ចឹងខ្ញុំចង់រៀបរាប់ហើយក៏ចែកចាយហើយក៏បង្ហាញប៉ុណ្្នឹងសិនអូខេបើសិនខ្ញុំដឹងដំណឹងទៀតចាំខ្ញុំប្រាប់ហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាស្ដាប់ហើយដឹងហើយមានការភ្ញាក់ផ្អើលឬក៏ចាប់អារម្មណ៍ដូចខ្ញុំតែបើធុញខ្ញុំសុំទោសអូខេអូខេសូមអរគុណដែលបានទស្សនាវីដេអូរបស់ខ្ញុំមួយនេះហើយយើងចាំជួបគ្នានៅវគ្គបន្តទៀតអូខេបាយបាយ